សុភ័ក្រនាងខ្ញុំគឺរស់នៅទីក្រុងភ្នំពេញអាយុ22ឆ្នាំជានិស្សិតអក្សរសាស្ត្រអង់គ្លេសក៏បំណងរបស់នាងខ្ញុំមកទីនេះគឺចង់ខ្លាយខ្លួនជាតារាបង្ហាញម៉ូដកម្ពុជានិងជាតារាបង្ហាញម៉ូដអន្តរជាតិពួកនាងខ្ញុំស្រឡាញ់ខាងនឹងខ្លាំងតែកាណាឌីផ្សេងៗគាត់ថានាងខ្ញុំគឺមានភាពវ័យក្មេងក៏ដោយតែនាងខ្ញុំមានគំនិតថានាងខ្ញុំគឺស្រឡាញ់ខាងនឹងខ្លាំងហើយនឹងភាពតស៊ូមោះមុតរបស់នាងខ្ញុំហើយកម្មវិធីនេះធ្វើឲ្យនាងខ្ញុំមានភាពខ្លាចជាមនុស្សថ្មីខុសពីមុនធ្វើឲ្យនាងខ្ញុំចេះមានភាពរឹងប៉ឹងតស៊ូហើយនឹងរឹងមាំខ្លាំងជាងមុនទស្សនិកជនទាំងអស់គ្នាចង់គាំទ្រនាងខ្ញុំសូមកុំភ្លេចតាមដានទស្សនានៅតាមរយៈទូរទស្សន៍ MyTV